ងាប់ចឹងបងប្អូនងាប់ភាក់តិចទេមកជាង1000ដើមងាប់ប្រហែលជាខ្ទង់4 5ដើម4 10ដើមទេបងប្អូនយើងអត់ងាប់ច្រើនទេហើយខ្ពស់ខ្ពស់បងប្អូននេះអត់ដែលស្រោចទឹកទេតាំងពីដាំមករហូតដល់ឥឡូវបងប្អូនយើងដាំឆ្នាំទៅពាក់កណ្ដាលខែ6បងប្អូននិយាយទៅសេតអងដូចជាងាប់ច្រើនជាងអឺពូជ251ផងបងប្អូនកស៊ូខ្ញុំអាហ្នឹងសម្រាប់កស៊ូខ្ញុំជាក់ស្ដែងការថែទាំដូចគ្នាដីដូចគ្នាបងប្អូនក៏យើងដាំមកខាងម្នាក់ដាំមកខាងម្នាក់បងប្អូន តែការលូតលាស់វាក៏យឺតជាង251ដែរជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចូលមកកាន់ Channel YouTube DV Agriculture ថ្ងៃនេះខ្ញុំមកឆ្លើយ comment ដឹងថាជាបងប្រុសឬក៏បងស្រីទេតែគាត់បាន comment សួរគាត់សួរខ្ញុំថាទាក់ទងទៅនឹងពូជ251គាត់សួរថាពូជថៃហ្នឹងបងប្អូនតែយើងហៅ251 251ទៅ251គាត់សួរថាវាងាប់អត់កស៊ូខ្ញុំពូជ251ហ្នឹងនៅរដូវប្រាំងងាប់អត់បងប្អូននិយាយទៅសម្រាប់នៅនេះដូចខ្ញុំបានធ្វើវីដេអូចែករំលែកច្រើនហើយបងប្អូនទាក់ទងទៅនឹងកស៊ូរបស់ខ្ញុំមិនថាសេតអងមិនថា251ទេបងប្អូនគឺអត់ងាប់ទេនិយាយទៅថាមិនមែនថាមិនងាប់ទេវាងាប់ប៉ុន្តែយើងចាត់ទុកដូចវាងាប់ចឹងបងប្អូនងាប់ភាក់តិចទេមកជាង1000ដើមងាប់ប្រហែលជាខ្ទង់4 5ដើម4 10ដើមទេបងប្អូនយើងអត់ងាប់ច្រើនទេហើយខ្ពស់ខ្ពស់បងប្អូននេះអត់ដែលស្រោចទឹកទេតាំងពីដាំមករហូតដល់ឥឡូវបងប្អូនយើងដាំឆ្នាំទៅពាក់កណ្ដាលខែ6បងប្អូនប្រហែលជាថាខែ6ខែ7ហើយមកដល់ឥឡូវទៅតែខែ5ទេបងប្អូនមកទៅនេះសុកកម្ពស់3ម៉ែត្រ3ម៉ែត្រជាងអស់បងប្អូនចឹងតើតោនឹងកស៊ូខ្ញុំដូចខ្ញុំបញ្ជាក់ចឹងគឺមិនថាពូជសេតអងមិនថាពូជថៃទេបងប្អូនអត់ងាប់ទេអញ្ចឹងអានេះគឺវាចង់បញ្ជាក់ថាការថែទាំគឺវាសំខាន់បងប្អូននៅពេលដែលយើងមានការថែទាំវាទឹកដល់គឺកស៊ូយើងអត់នេះទេបងប្អូនវាអត់ងាប់ទេយើងថែទាំពេលវានៅតូចដាក់ជីបាញ់ថ្នាំបំពន់បាញ់ដេតានហើយយើងធ្វើនេះមួយទៀតបងប្អូនថ្នាំជំនួយរឹសវាមានន័យថាយើងបាញ់ថ្នាំជំនួយរឹសវាឲ្យដើម្បីឲ្យវាលូតលាស់លឿនបងប្អូនឲ្យវារឹសវាលូតលាស់លឿននេះបងប្អូនសុទ្ធតែ251បងប្អូននេះ251នេះខ្ពស់ខ្ពស់បងប្អូនសុទ្ធខ្ពស់ខ្ពស់ទាំងអស់251នេះហើយដីទួលទេបងប្អូនដីខ្ញុំអត់ស្មើទេដីទួលហើយទៅមកកណ្ដាលនោះសេតអងបងប្អូនឥឡូវយើងឆ្លងទៅនោះសេតអងវាអត់នេះទេនិយាយទៅមិនថាសេតអងមិនថាពូជថៃទេបងប្អូននេះវានៅសុខភាពល្អបងប្អូនហើយអត់មានអន់ទេអត់មានអន់ក្រៀមថាត្រឹងអត់ចង់ឡើងទេបងប្អូននេះមើលទៅបងប្អូនដូចបានឃើញនេះខ្ពស់ខ្ពស់បងប្អូនហើយមួយទៀតគាត់ថាដីដែលគាត់ comment វីដេអូខ្ញុំទៅតងនឹងដីខ្ញុំក្រោយនោះគាត់ដាំនៅដីលិចទឹកទៅវាងាប់គាត់ថាឲ្យលើករងនៅនេះលើលើកអត់ផុតទេបងប្អូនដោយសារទឹកវាជ្រៅវាត្រឹមលើលើផ្លូវត្រឹមចង្កេះហើយនោះពេលវាឡើងម្ដងម្ដងអញ្ចឹងយើងលើករងក៏អត់ផុតដែរបងប្អូនអញ្ចឹងទើបយើងអត់លើករងពេលវាស្រកទៅវាក្តាំងខ្លាំងពេកបងប្អូនតែបើថាពួកអាដីទួលនេះហ្មងបងប្អូនពីមុនណាមុនខ្ញុំដាំក៏ខ្ញុំភ័យដែរខ្ញុំគិតថាវាអាចនឹងងាប់លឿនវាអាចនឹងឆាប់ងាប់ឬក៏ប្រឈមនឹងការងាប់ជាងពួកអាដីធនៀបដីលិចទឹកបងប្អូនតែដល់ពេលយើងដាំជាក់ស្ដែងអត់ទេដីទួលនេះល្អណាស់បងប្អូនអើយនេះគ្មានងាប់បងប្អូនមើលគល់អីអត់មានអាលៀកអាលួយគល់អត់មានអាលៀកគល់ឬអីទេឬអន់ទេបងប្អូននេះហើយកម្ពស់បងប្អូនស្រឡាញ់ថាកម្ពស់ខ្ពស់ខ្ពស់ណាស់ខ្ពស់ខ្ពស់មែនទែនបងប្អូននេះ3ម៉ែត្រហើយដាំតែមកភាសាគឺកាត់ចុងបងប្អូនយើងគ្រាវវាតែម្ដងដាំតែមកភាសាទេយើងគ្រាវវាតែម្ដងសាវាខ្ពស់ខ្ពស់បងប្អូនខ្ពស់ល្អខ្ពស់ហើយយើងមកដល់សេតអងម្ដងបងប្អូននេះសេតអងនិយាយទៅសេតអងដូចជាងាប់ច្រើនជាងពូជ251ផងបងប្អូនកស៊ូខ្ញុំអាហ្នឹងសម្រាប់កស៊ូខ្ញុំជាក់ស្ដែងការថែទាំដូចគ្នាដីដូចគ្នាបងប្អូនក៏យើងដាំមកខាងម្នាក់ដាំមកខាងម្នាក់បងប្អូនតែការលូតលាស់វាក៏យឺតជាង251ដែរការលូតលាស់យឺតជាង251ហើយបើងាប់ដូចជាសេតអងក៏จะងាប់ច្រើនជាងដែរបងប្អូនព្រោះអីអានេះខ្ញុំមានតែប៉ុណ្ណឹងបងប្អូនសម្រាប់សំណួរដែលគាត់សួរថា251ខែប្រាំងនឹងងាប់អត់ប៉ុន្តែនេះសម្រាប់តែកស៊ូខ្ញុំទេបងប្អូនមិនមែនថា251ឲ្យតែបងប្អូនគ្រប់គ្នាដាំទៅដឹងតែងាប់ទេអាហ្នឹងអាស្រ័យលើការថែទាំដែរតែមានបងប្អូនមួយចំនួនគាត់ដាំ251ដែរតែងាប់អញ្ចឹងខ្ញុំសូមបញ្ជាក់អានេះសម្រាប់ការថែទាំរបស់ខ្ញុំទេជាង1000ដើមនេះពូជថៃនិងសេតអងលីគ្នាបងប្អូនគឺសេតអងងាប់ច្រើនជាងបងប្អូន។